ប៉ុន្តែបើនិយាយទៅបាច់និយាយដល់ខ្មាស់គេអត់ដល់និយាយមួយខ្មាស់គេហ្មងឲ្យប្រពន្ធស៊ីសៀនឲ្យស្រីនាងស៊ីដល់សុខឲ្យតែប្រលប់ខ្ញុំនឹងមិនចេះនៅផ្ទះបាយលេបមិនចូលលេបចេះមិនតែអួលព្រោះបាយឆ្នាំងចាស់បើបាយចៅផ្ទះសូមប្រាប់ផងចង់ស៊ីមិនឲ្យចាញ់ជ្រូកបើនិយាយរឿងស្វឹងខ្ញុំតែងងទៅមិនដឹងអីជួតែលើដីសម័យដូចតែលើពូកព្រឹកពី3នាក់មកដាស់មិនញាក់ថាវាបានគុំជ្រូកមកឈ្មោះអូពុកឲ្យខ្ញុំភ័យរត់ភ្លុកទឹកភ្លុកដីមិនរត់ខ្លាចជ្រូកប៉ុន្តែខ្ញុំខ្លាចរឿងមួយយ៉ាងស្រវឹងតែចងាងខ្លាចណាស់ឡានឡោកាន់ដីខ្ញុំខាងទៅឈ្មោះវងទៅចាក់មុខជ្រូក3ដៃថ្ងៃនេះហេងអីចាស់ជ្រូកដាក់ដៃចូលអស់ទៅម៉ែក្មេងឲ្យក្មេងមកតាមសួរខ្ញុំដល់ប៉ោះម៉ែសួរត្រង់ចប់កូនប្រុសកូនប្រុសរឿងអីខ្ញុំចូលបានចិត្តខំប្រឹងសម្ដេចស្រែកទៅមកនាងដៃកូនមិនខុសអីចាស់ជ្រូក3ដៃព្រោះជ្រូកវាឆ្លើយឥឡូវទុកធំប្រពន្ធមិនឲ្យចូលផ្ទះលើកដៃសំពះម៉ែក្មេងក៏ធ្វើប្រងើយបងស្អែកអូនស្អែកឆ្លត់ផឹករាល់ថ្ងៃក៏គេកន្តើយអួយចាប់បដ ாய் ចង់ឈប់ខូចហើយណាម៉ែប្រពន្ធឃើញអោម្ចាស់ទឹកម្ចាស់ដីលោកបងពីបញ្យល់ស្បប្រពន្ធខ្ញុំឲ្យប្រពន្ធខ្ញុំមើលមកឃើញមុខប្តីនឹងឃើញប្តីស្លូតប្តីល្អហើយទៅឈប់ខាងប្តីទៅអីនៅបងប្អូនចឹងដែរកណាស់គឺខ្ញុំនៅផ្ទះឲ្យកុំហៅខំឲ្យស្លក់លោកទៅទូរស័ព្ទមកនឹងមកអេម៉ងចាប់ឲ្យប្រពន្ធស៊ីសៀនឲ្យស្រីនាងស៊ីដល់សុខឲ្យតែប្រលប់ខ្ញុំនឹងមិនចេះនៅផ្ទះបាយលេបមិនចូលលេបផ្ទះតែអួលព្រោះបាយឆ្នាំងចាស់បើបាយចៅផ្ទះសូមប្រាប់ផងចង់ស៊ីមិនឲ្យចាញ់ជ្រូកបើនិយាយរឿងស្វឹងខ្ញុំតែងងទៅមិនដឹងអីជួតែលើដីសម័យដូចតែលើពូកព្រឹកពី3នាក់មកដាស់មិនញាក់ថាវាបានគុំជ្រូកមកឈ្មោះអូពុកឲ្យខ្ញុំភ័យរត់ភ្លុកទឹកភ្លុកដីមិនរត់ខ្លាចជ្រូកប៉ុន្តែខ្ញុំខ្លាចរឿងមួយយ៉ាងស្រវឹងតែចងាងខ្លាចណាស់ឡានឡោកាន់ដីខ្ញុំខាងទៅឈ្មោះវងទៅចាក់មុខជ្រូក3ដៃថ្ងៃនេះហេងអីចាស់ជ្រូកដាក់ដៃចូលប៉ោះទៅម៉ែក្មេងឲ្យក្មេងមកតាមសួរខ្ញុំដល់ប៉ោះម៉ែសួរត្រង់ចប់កូនប្រុសកូនប្រុសរឿងអីខ្ញុំចូលបានចិត្តខំប្រឹងសម្ដេចស្រែកទៅមកនាងដៃកូនមិនខុសអីចាស់ជ្រូក3ដៃព្រោះជ្រូកវាឆ្លើយឥឡូវទុកធំប្រពន្ធមិនឲ្យចូលផ្ទះលើកដៃសំពះម៉ែក្មេងក៏ធ្វើប្រងើយបងស្អែកអូនស្អែកឆ្លត់ផឹករាល់ថ្ងៃក៏គេកន្តើយអួយចាប់បដ ாய் បងឈប់ខូចហើយណាម៉ែប្រពន្ធឈប់ខាងបងទៅណាអូនណាខ្ញុំបងមកម្នាក់ឯងណាខ្ញុំញ៉ាំទៅយីគោហើយទៅយើងមកផ្ទះគេជឿគេចង់មកជឿបាត់លើមានរឿងបាក់ក្នុងចិត្តនេះមួយព្រោះមិននិយាយទេវានៅណែនឹងទ្រូងណាក៏ប៉ុន្តែបើនិយាយទៅបាច់ដល់ខ្មាស់គេអត់ដល់និយាយមួយខ្មាស់គេហ្មងឲ្យប្រពន្ធស៊ីសៀនឲ្យស្រីនាងស៊ីដល់សុខឲ្យតែប្រលប់ខ្ញុំនឹងមិនចេះនៅផ្ទះបាយលេបមិនចូលលេបចេះតែអួលព្រោះបាយឆ្នាំងចាស់បើបាយចៅផ្ទះសូមប្រាប់ផងចង់ស៊ីមិនឲ្យចាញ់ជ្រូកបើនិយាយរឿងស្វឹងខ្ញុំតែងងទៅមិនដឹងអីជួតែលើដីសម័យដូចតែលើពូកព្រឹកពី3នាក់មកដាស់មិនញាក់ថាវាបានគុំជ្រូកមកឈ្មោះអូពុកឲ្យជប់ក៏ប៉ុន្តែបើនិយាយទៅបាច់ដល់ខ្មាស់គេអត់ដល់និយាយមួយខ្មាស់គេហ្មងឲ្យប្រពន្ធស៊ីសៀនឲ្យស្រីនាងស៊ីដល់សុខឲ្យតែប្រលប់ខ្ញុំនឹងមិនចេះនៅផ្ទះបាយលេបមិនចូលលេបចេះតែអួលព្រោះបាយឆ្នាំងចាស់បើបាយចៅផ្ទះសូមប្រាប់ផងចង់ស៊ីមិនឲ្យចាញ់ជ្រូកបើនិយាយរឿងស្វឹងខ្ញុំតែងងទៅមិនដឹងអីជួតែលើដីសម័យដូចតែលើពូក
មនុស្សពីរបីនាក់មកដាស់មិនញាក់ឲ្យបានគុំជ្រូកមកឈ្មោះអូពូកឲ្យខ្ញុំភ័យរត់ភ្លុកទឹកភ្លុកដីមិនរត់ខ្លាចជ្រូកប៉ុន្តែខ្ញុំខ្លាចរឿងម្យ៉ាងស្រវឹងដូចងាយខ្លាចណាស់ឡានឡោកាន់ដីខ្ញុំខាងពេកស្ទុះគុំទៅចាក់មុខជ្រូកបីដៃថ្ងៃនេះហេតុអីដាច់ជ្រូកដាក់ដៃចូលបងបើម៉ែក្មេងឲ្យក្មេងមកតាមសួរខ្ញុំដល់ផងម៉ែសួរត្រង់ចប់កូនប្រុសកូនប្រុសរឿងអីខ្ញុំចូលបានចិត្តខំប្រឹងចំកាត់ស្រែកទៅអានាលដីកូនមិនខុសអីផ្ទះជ្រូកបីដៃគួរជ្រូកវាឆ្លើយឥឡូវទុកធំប្រពន្ធមិនឲ្យចូលផ្ទះលើដៃសំពះម៉ែក្មេងក៏ធ្វើប្រងើយបងស្អែកអូនស្អែកធ្លាប់ផឹករាល់ថ្ងៃក៏គេសន្បើយអួយចាប់បដ ாய் បងឈប់ខូចហើយណាម៉ែប្រពន្ធហើអោម្ចាស់ទឹកម្ចាស់ដីលោកអោពីបញ្យល់សពប្រពន្ធខ្ញុំឲ្យប្រពន្ធខ្ញុំមើលមកឃើញមុខប្តីនឹងឃើញប្តីស្លូតប្តីល្អហើយទៅឈប់ខាងប្តីទៅហើយនៅនៅបងប្អូនចឹងដែរគណៈគឺខ្ញុំនៅផ្ទះឲ្យកុំហៅថោះឲ្យស្រក់យកទៅទីសัตว์មកដល់មកអេម៉ង